20ឯងនេះម៉ូតស្អាតដៃនឹងស្អាតខ្ជូតចុះតម្លៃច្រើនមែននៅ baby alert វិញស្រីស្មៃនឹងបើចុះតម្លៃច្រើនណាបងចុះបានយើងមកមើលត្រូវហ្មងណាចំណេញលុយអូនិយាយរឿងលុយចឹងម៉ាក់គាត់និយាយមិញគាត់ប្រាប់អូនណាគាត់ថាបងឯងនេះខ្វះគាត់5000ទៀតអញ្ចឹងគាត់ថាសុំឲ្យបងឯងឲ្យគាត់ទៅហើយហ្មងតើព្រោះអីបងគាត់មើលនៅភ្នួងនៅថ្លៃតុកថ្លៃអីទៀតរយើងត្រូវគិតគូគេឲ្យយើងកក់គេអញ្ចឹងណាអត់អីទេចឹងចាំមើលងាយហ្នឹងបងយកទៅឲ្យគាត់ហ្មងមែនបងឯងល្អម៉េះទាំងតែអូននៅមួយថ្ងៃរាល់ថ្ងៃអូនធ្វើបាបបងឯងសឹងអីហើយថ្ងៃនៅតែបំពេញមុខឲ្យអូនទៀតអញ្ចឹងអូនស្រឡាញ់បងឯងណាអារឿងធ្វើបាបអារឿងរោរឿងអារឿងការឆ្នះគ្រប់យ៉ាងដែលនរណាមានហ្នឹងមិនអីទេបងត្រូវតែយកទៅឲ្យគាត់ល្ងាចហ្នឹងដាច់ខានហ្មងចឹងអូនត្រូវទៅមួយដែរមែនត្រូវព្រោះបងត្រូវយកនរណាទៅឲ្យម៉ាក់នរណាវិញអឺមកចង់នរណាគាត់ដឹងខ្លួនឯង